សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ម៉ូតូ Cross OA ថ្ងៃនេះមានម៉ូតូមួយទៀតឲ្យអ្នកទាំងអស់គ្នាគឺម៉ូតូ Gang ម៉ូតូ Gang ម៉ូតូ Gang ហើយអ្នកទាំងអស់គ្នាមើលចាប់ហើយម៉ូតូនេះហើយចាំខ្ញុំរៀបរាប់សិនបាទអ្នកទាំងអស់គ្នា Honda Dream 05ហើយដល់ពេលប្លុតគឺត្រូវការដកក្បាលប៊ូស៊ីអ្នកទាំងអស់គ្នាដល់ពេលយើងប្លុតយើងដកហើយវាមានលក្ខណៈពិសេសជាច្រើនដល់អ្នកទាំងអស់គ្នាមើលសម្ងងបាទហើយអត់មានសោអត់មានអីទាំងអស់អ្នកទាំងអស់គ្នាម៉ូតូ Gang យ៉ាងហ្នឹងអ្នកទាំងអស់គ្នានេះទៅហើយធាក់អត់កើតទេហើយដល់ពេលចង់ឆេះរុញឬក៏ទាញកង់អីយ៉ាងអ្នកទាំងអស់គ្នានេះសម្ងងគេហៅសម្ងងខ្ចងរបស់ MSX បាទ05ម៉ែលើលើជួយម៉ែដូចក្រោយបាក់អស់លេងហើយអ្នកទាំងអស់គ្នាហើយលេងកង់ទូទៀតកង់ក្រោយ45 9កតុយនេះមិនដោះណាបាក់ណាអ្នកទាំងអស់គ្នាបោះបាក់បាទបោះបាក់ហើយនេះឥឡូវមើលផ្នែកខាងកុងទ័រអ្នកទាំងអស់គ្នាយីទៅធម្មតាអ្នកទាំងអស់គ្នាដោយសារម៉ូតូអ្នកលេងម៉ូតូអ្នកលេងគឺអស់យ៉ាងណាអ្នកទាំងអស់គ្នាសំបីតែប្រាំងមុខក៏អត់មានប្រាំងក្រោយក៏អត់មានដែរម៉ូតូនេះគឺអត់ទាំងអស់ហើយយល់មិនណាខ្ចីជា Vivo ធំហើយបានតែចាស់វាទេជាប៉ុន្តែ Honda Dream 05មែនលេងនឹងអស់ហើយលេងហើយអស់ប្រាំងមុខប្រាំងក្រោយគម្របច ਵਾਈ អស់លីងកតុយក្រោយហើយប៉ុន្តែម៉ាស៊ីនបើយើងដូរទូដាក់ទូអីផ្សេងម៉ាស៊ីនគឺនៅមួយអែមគាត់ថាវារៀងហើបតិចដែរអានឹងម៉ូតូ Gang នៅស្រុកពញាក្រែកអ្នកនរគ្នាលំបើកអស់លីងហើយអត់មានសល់អីទៀតទេឆ្នាំអីកំពុងតែគម្រោងបាញ់ថ្មីបើចាំមើលថ្ងៃណាទេបានបាញ់ហើយអ្នកនរគ្នាមើលហើយមើលពីមុខទៅឃើញសម្ាំងដាច់ជាងគេសម្ាំងរឿងថ្មីជាងគេហើយនៅឆ្ងាយជាងគេទៀតហើយចំណុចពិសេសរបស់សម្ាំងនេះគឺណែអ្នកនរគ្នាមើលដាច់លុះហើយដាច់អស់ខ្លះហើយសល់តែ2-3ទសៃទេអានេះក៏បែកអស់ដែរអានតូនលេងលេងនឹងអស់អ្នកនរគ្នាមើលមើលពីចងាយតិចយ៉ាមើលវិញគេដល់កអាមុខ45 9ដូចគ្នាហើយកបាំងអីអស់ហើយអស់ហើយមានសល់ទេអូខ្ទេចអស់នេះអ្នកមើលអាវត្តដាច់លុះហើយនិយាយទៅវីដេអូមួយនេះគឺចង់ធ្វើជាលក្ខណៈហ្វានីផងអ្នកនរគ្នាដូចសារអ្នកនរគ្នាមើលថាគឺអានេះក៏ដាច់លុះដាច់លុះគាត់ថាអត់មានបិទកាទេហើយកង់តាក់អីក៏អត់មានសល់ដែរបាទខ្ទេចខ្ទីអស់លីងហើយខ្ទេចទាំងអស់អាមុខអីហើយចង់ឆេះនឹងធ្វើមិចធ្វើអីទេឥឡូវមើលសេរីទេចង់ធ្វើឆេះនឹងកាន់កាមេរ៉ាទេកាន់ខាងនេះអេហ្នឹងដោតក្បាលប៊ូស៊ីអញ្ចឹងហើយដោតក្បាលប៊ូស៊ីអញ្ចឹងតែប៉ុណ្ណឹងហើយអត់មានទៀតទេប៉ុណ្ណឹងអាបន្ទាប់មកតោះនេះលើកអត់បាសទេបាសទេបាទដៃជួយទាញហ្នឹងហ្មងស្ទូលកដាលអូស្ទូលកដាលមែនអេអានឹងដល់ពេលយើងចង់ទៅមុខទៅដូចឆក់ម៉ូតូហ្នឹងឆក់ថៃវាអានេះទីដូចឆក់អញ្ចឹងអាឡាអូនមូលសលេងមូលទៅអាចបាបាទអ្នកនរគ្នាមើលគឺថាជីកម៉ូតូហ្នឹងគឺសុវត្ថិភាពបាទពីបាទដាច់ភ័យរឿងចោលដូចនេះដឹងយកទៅលក់អីទេទេឬអស់ហើយបាទប្រាំងអីគឺលេងដាក់លេងអីអស់លេងហ្មងឥឡូវរោទៅលេងម៉ូតូបាទទៅលេងមកអែមខ្លាំងគេចេមរាយហើយបាទហើយយ៉ាងធ្វើម៉េចទេដល់ពេលយើងបលត់គឺមានតែអានេះហើយយេះមកបាទគឺកលត់បាត់ហើយអ្នកនរគ្នាគឺតែប៉ុណ្្នឹងបាទចង់មើលម្ចាស់អត់មិនចង់បង្ហាញមុខទេអ
នេះចាវាមិនសាក់អញ្ចឹងអ្នកនរនេះវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអត់មានអីទេគាត់ថារឿងផ្លែកដែរហ្នឹងឡើងអត់មានប្រាំងមានអីទេអ្នកនរនេះកុំចង់ជិះម៉ូតូយ៉ាងហ្នឹងគ្រោះថ្នាក់មែនទេអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងដែរហើយបើមានកំហុសខុសឆ្គងសូមអធិស្ឋានហើយបើចូលចិត្តចុច like មួយ subscribe មួយជួបគ្នានៅវីដេអូក្រោយទៀត